បាទជំរាបសួរបងខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងបងព្រោះកម្មវិធីនេះលោកជំទាវទេណាគាត់បង្កើតដំបងនៅក្នុងស្រុកខ្មែរអញ្ចឹងមានអារម្មណ៍ថាសប្បាយចិត្តបាទគឺមានការរៀបចំគឺបានល្អបងព្រោះមានការទាំងលេងសាកវ៉ាត់មានទាំងគូអមមិត្តភាពអន្តរជាតិហើយជាពិសេសគឺមានសាកោពីតឡឹងទៀតបាទខ្ញុំប៉ះអន្តរជាតិចុងក្រោយគឺជា10ប្រកួតជាងបងលទ្ធផលជាឈ្នះទាំងអស់អឺដៃគូប្រកួតនៅកម្មវិធីមកដាក់គុណខ្មែរនៅពេលនេះគឺជួបកីឡាករសាំងហ្វាបងបាទខ្ញុំធ្លាប់ប្រកួតធ្លាប់មើលការប្រកួតរបស់គាត់គាត់ប្រកួតជាមួយបងខាំខ្លានាងគឺគាត់ផ្ដួលបងខាំខ្លានាងសន្លប់ម្ដងហើយនឹងស្មាម្ដងបាទគឺគាត់វាយក្បាច់ល្អបងគាត់ឈរវាយក្បាច់ធ្លាប់ប៉ះអ្នកក្បាច់ចឹងពីមុនច្រើនដងដែរបងបាទតាមខ្ញុំគាត់ថាវាយអស់ពីសមត្ថភាពនឹងឲ្យល្អមើលនៅកម្មវិធីមកដាក់គុណខ្មែរ NP នេះបងញ៉ាចិត្តថាខ្ញុំនឹងយកជ័យជំនះលោកគាត់បានហើយនឹងសងសឹកឲ្យសិស្សច្បងខាងខ្លានាងបាទខ្ញុំសូមឲ្យបងប្អូនแฟนๆทั้งអស់នឹងចូលរួមទស្សនានៅកម្មវិធីមកដាក់គុណខ្មែរ NP នៅទូទួលឋាននៃទី6នេះឲ្យបានច្រើនកកកង